ជំរាបសួរបងប្អូនទាំងអស់គ្នាហើយបានជួបគ្នាសារជាថ្មីម្ដងហើយថាពុកមាត់ថ្ងៃនេះអាចបានកោទេដោយសារមានការរវល់ហើយអត់មានពេលទំនេរទេហើយក៏ឆ្លៀតឱកាសនេះដើម្បីនិយាយក្នុងឡានហើយទៅដល់សពរបស់ជនដែលជាជនស្ម័គ្រចិត្តក្នុងការជួយ ដល់ជួនក្រៃក្រជាជារីអតិពឹងគឺបងអ៊ុនវត្តហើយនឹងអឺបងសុភាពហើយសូមថ្លែងអំណរគុណដល់ក្រៃលែងពីចំងាយទៅដោយអស់ពីឌួងហឫទ័យហ្មងហើយបានក៏បានបញ្ជូននៅខ្សែវីដេអូនេះមកជាផុសតាងឲ្យខ្ញុំហើយខ្ញុំក៏រលឹកណឹកឃើញថាវាមានប្រយោជន៍ច្រើនហើយព្រមទាំងបាននៅ ការសបាយចិត្តបិតិសមមនុស្សរីករាយដោយសារឃើញបងអូនបងនឹងមានទឹកចិត្តល្អល្អហ្នឹងហើយបានធ្វើបොន់ទៅដល់មនុស្សជះមានសន្តានចិត្តល្អហើយបើខ្មែរយើងដែលជាប្រជាខ្មែរឈាមជ័រជាខ្មែរប្រទេសខ្មែរទំនៀមទម្លាប់ខ្មែរបើពួកយើងមិនចេះជួយគ្នាស្រឡាញ់គ្នាទេ ជាជាដតេគេអត់យល់ទេព្រោះអីគេមិននិយាយខ្មែរជាមិនមិនម៉ែនខ្មែរហើយក៏មិនមិនទំនៀមទម្លាប់ខ្មែរហើយមិនមិនរសនៅក្នុងទឹកដីខ្មែរឃើញបងៗស្រុកស្រួលគ្នាមានទឹកចិត្តល្អចេះគឺសប្បាយរីករាយខ្ញុំពោទទឹកចិត្តដល់ល្អហ្នឹងហើយបងអូនវត្តគឺជាអ្នកកាមេរ៉ាមិនកាមេរ៉ា klein ខ្លាយទេណាគឺជា កាមេរាមែនដែលតាមថតនៅប្អូនសុភាពដែលបានទៅក្រវ៉ាយលោកយាយលោកលិះដែលគាត់អាយុ72ហើយដោយគ្មានទីពឹងទេគឺថាកូនគាត់មិនបានដឹងគុណគាត់ឲ្យបានល្អដូចជាប្អូនស្រីដែរដែល មកពីកម្ពុជាអាយុ41ហើយមិនទាន់រៀបការទេហើយលះបងនៅក្នុងភ្នំពេញដែលបីរកស៊ីរែកនំបញ្ចុកលក់ឲ្យភ្នាប្រាក់ទៅមដាយតាមបីមើលជំងឺហើយគាត់គឺកំសត់ដូចយីលោកលីហ្នឹងគឺអមគាត់ពីការផ្នែកមកខាងផងដែរ ហើយមកខាងទៀតក៏ឡើងបាយហេប្អូនភាពទៅកវ៉ាលមើលគាត់ទាំងពីរអ្នកប្អូនពុទ្ធប្អូនពុទ្ធនេះលួចថតនៅសកម្មភាពហើយប្អូនភាពក៏បានឱកាសហ្នឹងហើយសំដែងនៅទឹកចិត្តល្អគឺបានដឹកគាត់ទៅផ្ទះរបស់គាត់ហើយរឿងនេះវាស្រៈដាក់ស្រាឌៀងនឹងរឿងខ្ញុំដែរមកហើយវា ក៏អរយ៉ាងមានការចាប់អារម្មណ៍មែនតើខ្ញុំនិយាយរឿងខ្ញុំដោយសង្ខេបចែកជូនទៅដល់បងប្អូនយើងទៅអស់គ្នាស្ដាប់ចុះចែករំលែកនៅនៅលីដែងអឺបន្ទាប់ពីយុគណាមជូលហើយយើងក៏អត់អីទូទានក៏បានមកនៅជំរំថ្មីហើយនៅពេលនោះឆ្នាំ80ក៏គេយកទៅខាងដើងប៉ុន្តែ ពូខ្ញុំអត់បានតើទេនៅដល់តើឆ្នាំ1985តើបនាំគ្នាលួចចូលទៅក្នុងជំរំខាវីដាងហើយគេហៅថាមនុស្សអរឡបបងប្អូនអត់នេះយល់ទេមនុស្សអរឡបមនុស្សអរឡបមានន័យថាអត់មានបានដើម្បីទៅទួលនៅអំណោយក្នុងការចែកទេ ហើយនៅពេលនោះយើងຮູ້ដោយយ៉ាងណាព្រោះអីអត់មានប្រាក់ចំណូលហើយក៏អត់មានអំណោយផងដែរហើយខ្ញុំកាលនោះអាយុ20ហើយម្ដាយខ្ញុំគាត់យាយគេហៅយាយបណ្ដោះសំដាយគាត់អាយុ60ហើយគាត់បណ្ដោះសំដាយនឹងហើយសំដាយនឹងនៅពេលដែលវាដុះឡើងយើងត្រូវយកទៅលក់នៅពេលព្រឹកគឺក្នុងមួយយប់មួយយប់ គាត់មិនបានទទួលទាននៅដំネイទេគឺគាត់រើសសបកស្តែកហ្នឹងអាក្បាលវាហ្នឹងណាគាត់រើសហើយខ្ញុំក៏ជួយរើសគាត់ដែរតែងុយដេកជុភ័យដេកហើយអត់ខ្វល់គ្រឿងម៉ែទេហើយក៏យាយល ুক យាយអាល ুক នេះហ្នឹងក៏នឹកឃើញរឿងទាំងអស់ហ្នឹងអាណិតម្ដាយមែនតែនប៉ុន្តែវារឿងកន្លងហួសក៏នៅតកាចងចាំហើយទឹកចិត្តអាណិតសូដល់គាត់ហ្នឹងក៏បាន ជួយឧបធម្មគាត់បន្តិចបន្តួចស្ដួយស្ដាងទៅណាហើយខ្ញុំក៏មិនមែនជាអ្នកមានអីដែរហើយកំសោតណានៅខាងដាងព្រះដោយសង្ខេបគាត់ទៅអញ្ចឹងគេឲ្យបាយប្អូមក្បាលត្រីក្មុងໃសខអីមកអញ្ចឹងណាហើយអឺបើមិនអញ្ចឹងទៅគេឲ្យបាយក្រៀមបាយក្រៀមក៏ប្អូមខ្លះអីខ្លះជូអញ្ចឹងទៅយើងយកមកត្រាំហើយលាងវាទៅ ហើយតាមបាយទទួលទានទៅហើយបបអខ្លះអីខ្លះធ្វើຫມិច្ឲ្យបានរសព្រោះយើងឥតមានអង្ការណាមួយចិញ្ចឹមទេគឺរសដោយខ្លួនឯងគឺខ្ញុំរសរៀនមានជីវិតអាយុប៉ុណ្ណេះមកដូចតែដើងតៅឈឹងហើយនឹងគេហៅថាឯនឹងដោះពុកមាត់ស្កើប៉ុណ្ណេះដោយសារឧបការៈគុណរបស់មាតាយខ្ញុំជាងបានខ្ញុំមានទឹកចិត្តជួយដល់បងអូនស្រីរែកនំបញ្ចុក ជាម្ដាយហើយអឺលោកយាយលោកលាស់ហ្នឹងក៏នឹកម្ដាយរបស់ខ្ញុំហើយរឿងរាវច្រើនប៉ុន្តែដោយសង្ខេបហើយខ្ញុំគឺថាមុខខ្ញុំវាស្ដើងអត់ហ៊ានទៅលក់ទេព្រោះអីនៅពីក្មេងអញ្ចឹងយើងអាយុ20យើងហ៊ានទៅលក់ស டை ចអីខ្មាស់គេមានតែម៉ែហ្នឹងឯងហ្នឹងហើយណាត់គាត់ណាប៉ុន្តែក៏ឥឡូវនៅមានអាយុរសនៅប្រជុនមានអាយុ97ហើយ បាទនោះនៅសម្រាប់ថ្ងៃគឺខ្ញុំតៃអត់ប៉ុន្តែក៏នៅជាមួយបងខ្ញុំនេះណោះហើយខ្ញុំខ្ញុំនៅតាឯងនេះពីអ្នកប្អូនប្រុសបងតៃប្អូនប្រុសញឹមមកអត់សុខភាពល្អទេហើយចឹងក៏ឃើញប្អូនភៀបជួយដល់គាត់ចឹងគឺថាបាយចិត្តមែនតែនមានអ្នកច poor ដែរក៏លួ ទៅកវ៉ែលពីរនាក់ហ្នឹងទៅកវ៉ែលដល់គាត់លក់នេះអស់ចឹងទៅហើយបងប្អូនប្រាប់ថាបងប្អូនគ្រៀបដឹកគាត់ទៅប្រយឯកំជិះហើយបងប្អូនវត្តនោះក៏កំជិះម៉ូតូថតឲ្យអរគុណមែនតែនហើយវាអត់ស្រួលឯជិះដៃមកខាងថតដៃមកខាងឃើញម៉ូតូកវីកវ៉ាត់ចឹងដែរណាហ្នឹងហើយវាអត់ស្រួលចឹងក៏សូមថាថ្លែងអំណរគុណហើយនឹងបានផ្សាយវីដេអូមកហើយ ក៏និយាយរឿងរាវប្រាប់បងប្អូនហើយដែលខ្ញុំចូលចិត្តជួយដោយសារអ្នកណាដឹងគុណដៃពុកឱ្យខ្ញុំចូលចិត្តដែលដោយបងប្អូនវត្តបងប្អូនសុភាពចឹងដែលមានទឹកចិត្តល្អចឹងចេះជួយគ្នាចឹងខ្ញុំនិស័យវាចូលចិត្តចឹងហ្នឹងធ្វើម៉េចណាធ្វើម៉េចឲ្យវាខុសពីធាតដើម យ៉ាងអាសង្ខេបមានប្រមាណប៉ុណ្ណេះហើយសូមថ្លែងអំណរគុណក្រៃលែងបងប្អូនទាំងអស់គ្នាតែងតែចូលចិត្តមើល Channel របស់ខ្ញុំ UKK នឹងជួយគាំទ្រជារៀងរហូតមកតតែចាស់ញោមមិនដឹងធ្វើអីណោះហើយធ្វើអានឹងទៅក៏ចូលរួមជាមួយបងប្អូនពីរអ្នកនឹងធ្វើឲ្យໄວដែលយើងអាចធ្វើបាននឹងទៅណាជាសពរដ្ឋធរជាចិនអជីបនជាកសលហើយមួយចំណាយទៀតក៏សូមបងប្អូនយើងទាំងអស់គ្នា អ្នកខ្ញុំសូមចែកនៅសក្តិដែលល្អទាំងអស់នេះដែលខ្ញុំបានធ្វើប្អូនវត្តនិងប្អូនសុភីបានធ្វើឲ្យក៏សូមចូលរួមគ្រប់ត្រោហើយនៅត្រីកោនៅយកនៅសក្តិដែលល្អនេះឲ្យបានពេញពេញមកចិត្តឲ្យតរອບទៅវិញណ៎ងៃសូមអនុមោទនាចឹងក៏សូមជរីបលាឲ្យអរគុណច្រើនច្រើនមែនតើប៉ុន្តែមួយទៀត mon 1ទៅត្រូវយកបនឲ្យពេញពេញចិត្តទៅកុំឲ្យវាក្រក្រទ្របក្រប្រាក់ក្រចេះកុំឲ្យតែក្រចិត្តចិត្តវាសម្បោផ្សាយជាមលុបមេត្តាធម៌អណិទ្ធអសោទៅដល់អ្នកដែលជុំវិញខ្លួនយើងហើយដោយគ្មានសត្រូវចឹងនិយាយលាអរគុណច្រើនបាយបាយជួបគ្នានៅខ្សែវីដេអូជាបន្តបន្តសូមបងប្អូនរងចាំទស្សនាបាយបាយត្រឡប់ទៅធ្វើការវិញហើយ